ស្វាស្ដីអ្នកគ្រូចាសូមជួយណែនាំឈ្មោះផងខ្ញុំឈ្មោះរដ្ឋីបានសមាជិកជាមួយក្រុមអ្នកគ្រូដើម្បីធ្វើការរុករកនិងសួរជាព័ត៌មានសម្រាប់ចាស់ចាស់ដែលគាត់ក្រខ្សត់ដែលអត់មានអ្នកទីពឹងចាហើយរដ្ឋីបានលើដំណឹងអំពីកម្មវិធីថ្ងៃថ្មីជីវិតថ្មីពីអ្នកណាអឺខ្ញុំបានលើដំណឹងតាមរយៈសួរហ្នឹងណាដែលគាត់បានប្រាប់ខ្ញុំថាក្រុមថ្ងៃថ្មីជីវិតថ្មីហ្នឹងត្រូវការមានអ្នកស្ម័គ្រចិត្តដើម្បីជួយខ្ញុំក៏នឹកឃើញថាដោយសារតែជាពេលដែលខ្ញុំទំនេរហើយការងារជាការងារដែលសប្បុរសធម៌ទៀតខ្ញុំក៏សម្រេចចិត្តថាខ្ញុំនឹងចំណាយពេលវេលាដើម្បីជួយក្នុងការងារនេះចាពេលរដ្ឋីចុះមកជួយតួហើយជួបហើយឃើញហើយរដ្ឋីមានអារម្មណ៍យ៉ាងម៉េចដែរ អារម្មណ៍ខ្ញុំវាអារម្មណ៍ថាខ្ញុំនឹកស្មានមិនដល់ដោយសារខ្ញុំមើលទៅវាលំបាកពេកដែលគិតមើលទៅវាប៉ះពាល់អារម្មណ៍ខ្ញុំមែនតើប៉ុន្តែពេលដែលខ្ញុំឃើញពួកគាត់ខ្ញុំថាការពិតជីវិតខ្ញុំអត់មានអីលំបាកសោះការពិតជីវិតពួកគាត់នោះបានជីវិតដែលលំបាកមែនតើដែលគិតថាអស់សង្ឃឹមមែនតើມັນដឹងជារអីបានកំណត់ចុងក្រោយហ្នឹងគឺនិយាយថា ស្លាប់ក៏ស្លាប់ទៅរស់ក៏រស់ទៅហើយបើសួរគាត់ថាចង់បានអីចង់ធ្វើអីជាងគេគាត់ថាបើចង់វិញអ្នកខ្លះគាត់ហ៊ានយាយថាចង់ឲ្យតែស្លាប់ឥឡូវទេឲ្យតែស្លាប់ស្រួលស្លាប់ចុះលែងចង់រស់ហើយចាអញ្ចឹងតើពេលដែលរដ្ឋាភិបាលចូលរួមជាមួយនឹងកម្មវិធីពួកយើងរដ្ឋាភិបាលមានក្តីសង្ឃឹមយ៉ាងណាថាកម្មវិធីយើងនឹងអាចជួយដល់មនុស្សចាស់ដែលអស់សង្ឃឹមទាំងអស់នោះទៅជាយ៉ាងម៉េចវិញ សេចក្តីសង្ឃឹមខ្ញុំសង្ឃឹមថានឹងបានជួយគាត់សម្រាលទុកនឹងបំពេញនៅសេចក្តីសម័យគាត់នៅជីវិតចុងក្រោយហើយនឹងឲ្យបានជួយលើកទឹកចិត្តគាត់ឲ្យគាត់យល់ថាគាត់មិនមានគេបោះបង់ចោលនៅមានអ្នកជួយមើលថែរក្សាគាត់ទោះបីជាគាត់ចិត្តស្លាប់មែនតើប៉ុន្តែឲ្យគាត់ស្លាប់ទៅដោយគាត់មានសេចក្តីអំណរដូចថាស្ដាប់ស្លាប់ដោយមិនដឹងខ្លួនណាហើយចុះពេលរដ្ឋីចុះការងារផ្ទាល់មានជួបការលំបាកយ៉ាងណាយ៉ាងណីខ្លះអឺ
vì miên bàn tay tích tụi bằng hot bàn tay ở vậy để thua ca đấy nhưng cơ thể person bây giờ miên chặt trong ca để đặt chặt thua vì mình phải bạn để bàn tay ở vậy để nhưng cơ thể ca nghe được bạn nó cứ thà bị bạn ro po là miên đòi dương mặt đang tha phụ quạt đang nú nơi cả lại nè dương chọn chuôi quạt quạt nú rong chăm chùm nuôi bàn tay vì lục mạ không ca để dương từ ro quạt nên chỉ phần lục mạ mùi.